ប្រិមត្តជាទីមេត្រីសម្តេចតេជោហ៊ុនសែនអនុញ្ញាតឲ្យឈប់សម្រាករយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំខ្មែរតែត្រូវអនុវត្តវិធានការសុខាភិបាលដើម្បីទប់ស្កាត់ជំងឺ Covid-19 រាជធានីភ្នំពេញអ្នករុស្ស៊ីលថ្ងៃទី21មិថុនាឆ្នាំ2021នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចឲ្យមន្ត្រីរាជការកម្មគនយោបាយចង្ក ជប់សម្រាប់រយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំខ្មែរនៅថ្ងៃទី14ដល់16ខែមេសាឆ្នាំ2021ខាងមុខនេះតែត្រូវអនុវត្តវិធានការសុខាភិបាលដើម្បីការពារនឹងទប់ស្កាត់ជំងឺ Covid-19 នៅក្នុងបរិការនៃប្រតិការសហគមន៍20កុម្ភៈ2021ដែលប្រទេសជិន បាននឹងកំពុងបន្តជួប្រជុំនឹងហានិភ័យខ្ពស់នៃការឆ្លងរីករាលដាលកូវីដ -19 ក្នុងគោលបំណងធានាការការពារអាយុជីវិតរបស់ប្រជាពលរដ្ឋសុខភាពសាធារណៈនិងសន្តិបដ្ឋ្នបសាធារណៈព្រមទាំងកាត់បន្ថយឲ្យបានជាអតិបរមានូវផលប៉ះពាល់នៃការឆ្លងរីករាលដាលជំងឺនេះចំពោះវិស័យសង្គមនិងសេដ្ឋកិច្ចនៅព្រះរាជាណាចក្រកម្ពុជារាជរដ្ឋាភិបាល សូមដាក់ចេញនូវវិធានការមួយចំនួនពាក់ព័ន្ធនឹងការឈប់សម្រាប់ក្នុងពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិពីថ្ងៃផុត3កើតខែពិសាខឆ្នាំឆ្លូវតោស័កពុទ្ធសករាជ2564ដល់ថ្ងៃសុខ5កើតខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី14ដល់ថ្ងៃទី16ខែឧសភា2021អនុលោមតាមបទបញ្ញត្តិច្បាប់និងលិខិតបទដ្ឋានជាតិធរម៌មេនដោយខាងក្រោម ទី1អនុញ្ញាតឲ្យមន្ត្រីបុគ្គលិកនៃស្ថាប័នរដ្ឋទាំងអស់ឈប់សម្រាករយៈពេល3ថ្ងៃតាមការបរិឆេទដោយបញ្ជាក់ខាងលើស្របតាមអនុក្រឹត្យលេខ131អ.អ.ក្រ.ប.កចុះថ្ងៃទី26ខែសីហា2020ស្ដី2ប្រតិទិនឈប់សម្រាកការងាររបស់មន្ត្រីរាជការនីយោចឹងកម្មគណៈប្រចាំឆ្នាំ2021ចានៅពេលនេះសម្ដេចតេជោហ៊ុនសែន បានអនុញ្ញាតឲ្យឈប់សម្រាករយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំខ្មែរតែត្រូវតែអនុវត្តឲ្យខ្ជាប់ខ្ជួននៅវិធានការសុខាភិបាលដើម្បីទប់ស្កាត់ជំងឺ Covid-19 ចា៎ហើយតេតោងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា